លូអ៊ីសសូរ៉េសបានបោះពាក្យសម្ដីទៅកាន់បាសេឡូណាក្រោយរកបាន2គ្រាប់សម្រាប់ក្រុម Atletico Madrid កាឡាកូលូអ៊ីសសូរ៉េសបានអះអាងថារូបគេគឺត្រូវតែមានការផ្លាស់ប្ដូរក្លឹបនៅក្នុងអាជីពរបស់ខ្លួនបន្ទាប់ពីរកបានគ្រាប់បាល់2គ្រាប់នៅក្នុងការប្រកួតដំបូងសម្រាប់ក្រុម Atletico Madridខ្សែប្រយុទ្ធអុយរ៉ាកាយរូបនេះដែលទៅទៅផ្ទេពីក្លឹបបាសេឡូណាទៅទៅបានរយៈពេល2ថ្ងៃបានបង្ហាញភាពលេចធ្លោសម្រាប់20នាទីចុងក្រោយនៃការប្រកួតដែលក្រុមរបស់លោក Diego Simeone ទទួលបានជ័យជំនះយ៉ាងជោគជ័យគឺនៅក្នុងលទ្ធផល 6-1 ទៅលើក្រុមភ្ញៀវក្រាណាដាជាសារឆ្លើយតបទៅនឹងការចាក់ចេញពីក្លឹបអ្នកមានបុណ្យ Suarez បាននិយាយថាសម្រាប់កីឡាករមួយរូបពេលខ្លះវាពិតជាសំខាន់ណាស់ដើម្បីមានការផ្លាស់ប្ដូរយើងប្រកាន់ក្លឹបដែលទទួលស្វាគមន៍ខ្ញុំយ៉ាងអស្ចារ្យខ្ញុំអ្នកមានអារម្មណ៍ថាកក់ក្ដៅចំពោះបរិយាកាសនៅជុំវិញខ្លួនអ្នកទទួលបានចំណាប់អារម្មណ៍ល្អតាំងពីដំបូងហើយវាត្រូវបានឃើញនៅក្នុងទីលានខ្ញុំរីករាយសម្រាប់ការបង្ហាញខ្លួនលើកដំបូងហើយកាន់តែរីករាយថែមទៀតដែលទទួលបាន3ពិន្ទុនៅក្នុងការប្រកួតបើកឆាករបស់ខ្លួនលោកចូសេម៉ូរីញ៉ូបានបញ្ជាក់ពីមូលហេតុដែលប្ដូរហុយមែនសិនចេញមុនពេលដែលញូកាសលតាមស្មើកាលកោហុយមែនសិននឹងត្រូវអវត្តមានពីទីលានប្រកួតមួយរយៈបន្ទាប់ពីមានបញ្ហារបួសសរសៃពួរនៅអំឡុងការប្រកួតដែលធ្វើទាំងហែមហតស្ពើបញ្ចប់លទ្ធផលត្រឹមស្មើគ្នាជាមួយនឹងយូកេសលនេះបើតាមការបញ្ជាក់របស់លោកចូសេម៉ូរីញ៉ូហើយមិនសិនត្រូវបានបដូរចេញជំនួសវិញដោយកីឡាករស្ទីវិនបេជីងនៅក្នុងតង់ទី1នៅអំឡុងការប្រកួតកាលពីយប់ថ្ងៃអាទិត្យកន្លងទៅបន្ទាប់ពីរូបគេសុទ្ធបាល់ប៉ះរបាទី2លើកលោកចូសេម៉ូរីញ៉ូបានបញ្ជាក់ទៀតថាមូលហេតុដែលបដូរហុយមែនសិនចេញនៅក្នុងតង់ទី1ដែលសារតែតារាឆ្នើមរូបនេះគឺមានបញ្ហារបួសនៅក្រោយចប់ការប្រកួតលោកបាននិយាយថាវាគឺជាបញ្ហារបួសយើងនឹងគ្មានវត្តមានគេមួយរយៈគឺវាដោយសារតែរបួសសរសៃពួររបស់គេគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធលូកាសមូរ៉ារកបានគ្រប់បាល់បើកឆាកនាំមុខនៅក្នុងតង់ទី1សម្រាប់ក្រុមមនខ្នៃមាសប៉ុន្តែក្រុមរបស់Newcastle គឺកីឡាករក្លុំ Wilson រកបានមួយគ្រាប់តាមស្មើសម្រាប់ Newcastle បន្ទាប់ពីទទួលបានបាល់ពេនទីនៅចុងម៉ោងពិបាកខ្លាំងហើយ Liverpool អាចនឹងត្រូវលែងដោយគ្មានវត្តមានតារាឆ្នើមពីររូបនេះពេលប៉ះ Arsenal នារាត្រីនេះក្រុមហង្គក្រហម Liverpool អាចនឹងមិនមានវត្តមានរបស់កីឡាករចំណូលថ្មីគឺកីឡាករ Thiago និងអ្នកចាំទីកីឡាករ Alisson Becker នោះទេសម្រាប់ការប្រកួតនៅក្នុងពានរង្វាន់ Premier League ជាមួយនឹងក្រុមកំភ្លើងធំ Arsenal ក្នុងរាត្រីនេះជាក់ស្ដែងអ្នកចាត់ការក្រុមលោក Jurgen Klopp បានបញ្ជាក់រួចរាល់ហើយថាប្រធានក្រុមគឺ Jordan Henderson នឹងត្រូវអវត្តមាននៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Arsenal គឺដោយសារតែបញ្ហារបួសហើយវាក៏ត្រូវបានគេយកឃើញផងដែរថាខ្សែបម្រើកីឡាករ Thiago ក៏អាចនឹងខកខានសម្រាប់ការប្រកួតនេះផងដែរបន្ទាប់ពីអវត្តមាននៅក្នុងវគ្គហ្វឹកហាត់កាលពីថ្ងៃសៅរ៍ចំណែកឯកីឡាករ Alisson បានខកខានការហ្វឹកហាត់នេះទាំងថ្ងៃសុក្រនិងថ្ងៃសៅរ៍ផងដែរប៉ុន្តែទោះបីជាយ៉ាងណាតារាឆ្នើមទាំងពីររូបនេះមិនទាន់ត្រូវបានគេដកឈ្មោះចេញទាំងស្រុងពីការប្រកួតនេះនៅឡើយទេប៉ុន្តែវានឹងត្រូវអាស្រ័យទៅលើការធ្វើតេស្តកាយសម្បទានៅពេលចុងក្រោយមុនការប្រកួតត្រូវបានចាប់ផ្ដើមគណៈពេទ្យដែលកីឡាករចូសម៉ាទីបនិងកីឡាករ Chamberlainគឺបានអវត្តមានរួចទៅហើយសម្រាប់ក្រុម Liverpool គឺដោយសារតែមានបញ្ហារបួសរយៈពេលវែងមួយហើយយ៉ាងណាមិញអ្នកគាំទ្រក្រុម Liverpool សង្ឃឹមថាអាចឃើញកីឡាករ Thiago ចាប់ផ្ដើមការប្រកួតទល់ជាមួយនឹងក្រុម Arsenal បន្ទាប់ពីខ្សែបម្រើសញ្ជាតិអេស្ប៉ាញរូបនេះបានបង្ហាញទម្រង់លេងដ៏ល្អបំផុតមួយសម្រាប់ការប្រកួតលើកដំបូងរបស់គេនៅអំឡុងជ័យជំនះដោយលទ្ធផល 2-0 ទៅលើក្រុម Tauquio Chelsea នោះអ
មិនធម្មតានោះទេសូម្បីតែកំណត់ត្រាពិសេសរបស់មេស៊ីក៏កីឡាករមួយរូបនេះអាចបំបែកបានដែរក្រោយលុត Manchester City យ៉ាងចាស់ដែរកីឡាករ James Vardy របស់ក្រុម Leicester City បានក្លាយទៅជាកីឡាករដំបូងគេដែលអាចសុតបាល់ Hat-trick ពីរលើកទល់ជាមួយនឹងក្រុមគូប្រជែងគឺលោក Pep Guardiola បន្ទាប់ពីខ្សែប្រយុទ្ធអង់គ្លេសរូបនេះបានជួយឲ្យក្រុមកំជ្រោងឃ្យូយកជ័យជំនះដោយលទ្ធផល 5-2 នៅក្នុងទឹកដី Manchester City ជាស្ដែងកីឡាករ Mares អតីតខ្សែបម្រើស្រាប់របស់ក្រុម Leicester City បានជួយឲ្យក្រុមម្ចាស់ផ្ទះ Manchester City នោះនាំមុខមុនគណៈពេលដែល James Vardy គឺមានឱកាសរកបានគ្រាប់បាល់ Hat-trick ជាលើកដំបូងរបស់ខ្លួនសម្រាប់រដូវកាលនេះជាមួយនឹងការសុតបាល់ពីនៃ11ម៉ែត្ររហូតទៅដល់2លើកហើយយ៉ាងណាមិញវាមិនមែនជាគ្រាប់បាល់ Hat-trick លើកទី1របស់កីឡាករ James Vardy ទល់ជាមួយនឹងក្រុមរបស់លោក Pep Guardiola នោះទេពលគឺខ្សែប្រយុទ្ធរូបនេះក៏ធ្លាប់រកបាន3គ្រាប់ផងដែរនៅអំឡុងជ័យជំនះដល់លទ្ធផល 4-2 របស់ក្រុម Leicester City ទល់ជាមួយនឹងក្រុម McHugh នៅក្នុងឆ្នាំ2016មិនតែប៉ុណ្ណោះការរកគ្រាប់បាល់បញ្ចូលទីបាន3គ្រាប់នេះគឺមានន័យថាJames Vardy គឺបានជាកីឡាករទី3ដែលបានសុត Hat-trick ទៅជាមួយនឹងក្រុម Manchester City ខណៈដែលបានធ្វើឲ្យរូបគេគឺត្រូវបានចារឈ្មោះនៅក្នុងសៀវភៅប្រវត្តិសាស្ត្រមួយរួមជាមួយនឹងកីឡាករ Lionel Messi របស់ក្រុម Barcelona ផងដែរប៉ុន្តែទោះបីជាយ៉ាងណា Vardy បានសម្រេចការរកបានគ្រាប់បាល់3គ្រាប់នេះពីរលើកមកហើយដូច្នេះវាមានន័យថារូបគេគឺជាកីឡាករតែម្នាក់គត់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ដែលអាចសុត Hat-trick ចំនួន2លើកទៅលើក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹក Pep Guardiola មួយនេះManchester United ត្រូវចាយលុយអស់ 4.5 លានផោនក្រោយការបង្ហាញខ្លួនចុងក្រោយរបស់ Fernandes ទល់ជាមួយនឹងក្រុម Brighton កាលពីថ្ងៃមុនក្រុមផ្សារក្រហម Manchester United ត្រូវបានគេរាយការណ៍ថាបានបង់លុយឲ្យក្រុម Sporting Lisbon ចំនួន 4.5 លានផោនបន្ទាប់ពីទទួលបានជ័យជំនះដោយលទ្ធផល 3-2 ទៅលើក្រុម Brighton ខណៈដែលវាគឺជាផ្នែកមួយដែលបានដាក់បញ្ចូលនៅក្នុងកុងត្រារបស់ Bruno Fernandesគូរំលឹកផងដែរថា Fernandes គឺបានសុតបាល់ពេលនឹងទីនៅនាទីទី100នៅអំឡុងការប្រកួតដ៏តានតឹងចិត្តមួយនេះនៅក្នុងកីឡាឋាន Amex កាលពីថ្ងៃសៅរ៍ខណៈពេលដែលក្រុមរបស់លោក Ole Gunnar Solskjaer អាចរកបាន3ពិន្ទុជាលើកដំបូងសម្រាប់រដូវកាលនេះជាស្ដែងកីឡាករដែលមានវ័យ26ឆ្នាំគឺបានមកដល់ទឹកដី Old Trafford កាលពីខែមករាតាមរយៈកិច្ចប្រឹងប្រែងដំបូងមួយដែលមានតម្លៃខ្លួនប្រមាណជា45លានផោនហើយវាក៏អាចកើតឡើងទៅដល់66.7លានផោនផងដែរប្រសិនណាបើលក្ខខណ្ឌផ្សេងផ្សេងទៀតនៅក្នុងកុងត្រានោះត្រូវបានបំពេញមិនតែប៉ុណ្ណោះក្រុមបេសាក្រហមក៏បានធ្វើការចំណាយចំនួន2.74លានផោនទៅឲ្យក្រុម Sporting ផងដែរបន្ទាប់ពីការប្រកួតដើម្បីដណ្ដើមយកកៅអីទៅលេងក្របខ័ណ្ឌ UEFA Champions League នាចុងក្រោយនៃរដូវកាលមុនហើយយ៉ាងណាមិញបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានព័រទុយហ្គាល់មួយក៏បានដឹងថាការប្រកួតទល់ជាមួយនឹង Brighton គឺជាការបង្ហាញខ្លួនលើកទី25របស់ Fernandes នៅក្នុងលីកសម្រាប់ក្រុម Manchester United ដែលនោះមានន័យថាពួកគេត្រូវបង់ថ្លៃ 4.5 លានផោនទៀតទៅឲ្យក្រុម Sporting ក្រិតបែលបានលើកឡើងពីមូលហេតុជាក់លាក់មួយដែលធ្វើឲ្យរូបគេមិនអាចលេងដល់កម្រិតកំពូលនៅឯក្រុម Real Madrid ក្រិតបែលបាននិយាយពីការវត្តត្រឡប់មកកាន់ក្លឹប Tottenham Hotspur វិញបានធ្វើឲ្យកម្រិតនៃការលេងរបស់គេអាចនឹងកើនឡើងបន្ទាប់ពីមានអារម្មណ៍ច្របូកច្របល់ជាច្រើននៅក្នុងក្រុម Real Madrid ជាស្ដែងកីឡាករសញ្ជាតិវ៉ែលរូបនេះបានបញ្ចប់ការខ្ចីជើងគឺរយៈពេលមួយរដូវកាលកាលពីដើមខែនេះទៅកាន់ក្លឹប Premier League វិញជាមួយនឹងក្រុមចាស់ Tottenham Hotspur ហើយរូបគេក៏បានបង្ហាញពីក្តីសង្ឃឹមថានឹងអាចទទួលបានទម្រង់លេងដ៏លេចធ្លោរបស់គេពីមុនមកវិញផងដែរក
ូបញ្ជាក់ផងដែរថាដោយសារតែការរងរបួសជង្គង់បានធ្វើឲ្យ Gareth Bale ត្រូវខកខានការបង្ហាញខ្លួនជាលើកដំបូងនៅអំឡុងពេលដែលក្រុម Tottenham Hotspur គឺជួបប្រកួតជាមួយនឹងក្រុម Newcastle ខណៈដែលខ្សែប្រយុទ្ធរូបនេះបានទទូចថារូបគេពិតជាមិនអាចទន្ទឹងរង់ចាំចំពោះការត្រឡប់មកលេងនៅឯទីលានវិញបាននោះឡើយមិនតែប៉ុណ្ណោះដោយនិយាយទៅកាន់សារព័ត៌មាន Sky Sport ខ្សែប្រយុទ្ធវ័យ31ឆ្នាំរូបនេះបានបញ្ជាក់ថាខ្ញុំសប្បាយចិត្តណាស់ដែលបានវិលត្រឡប់មកវិញហើយខ្ញុំពិតជាស្រឡាញ់ក្លឹបនេះអស់ចិញ្ចពីចិត្តខ្ញុំមានអនុស្សាវរីយ៍ល្អល្អនៅទីនេះហើយខ្ញុំមានអារម្មណ៍សប្បាយរីករាយមកកាន់និងមានទំនុកចិត្តជាងមុនខណៈដែលកម្រិតធម៌ពលរបស់ខ្ញុំបានកើនឡើងផងដែររូបគេបានបន្តទៀតថាខ្ញុំគ្រាន់តែចង់រីករាយទៅនឹងការលេងបាល់ទាត់របស់ខ្ញុំនៅឯក្លឹបរៀលម៉ាឌ្រីតវាហាក់មានភាពលំបាកបន្តិចបន្តួចចំពោះពេលវេលាលេងដែលខ្ញុំគិតថាអ្នកគ្រប់គ្នាប្រហែលជាអាចមើលឃើញហើយនៅពេលដែលអ្នកមិនសប្បាយចិត្តវាពិតជាពិបាកណាស់នៅក្នុងការលេងនៅក្នុងកម្រិតដ៏ខ្ពស់មួយបំផុតរបស់អ្នកនោះ